ព្រះអង្គម្ចាស់ហើយសូមទុកជីវិតទូង្គំឲ្យទូង្គំបាននៅបម្រើព្រះអង្គផងពីព្រោះទូង្គំឥឡូវកើតមហារីកស្បូនហើយគ្រូពេទ្យថារស់បានតែ6ខែទេដល់ពេលហើយគាត់បន់ព្រះជាម្ចាស់សូមទុកជីវិតអញ្ចឹងបើគាត់ជឿព្រះយេស៊ូវគាត់អធិដ្ឋានសូមព្រះជាម្ចាស់គង់ជាមួយទូង្គំសូមព្រះអង្គអត់ទោសបាបទូង្គំសូមព្រះអង្គជួយឲ្យទូង្គំរួចពីថ្ងៃនេះសេចក្តីអាក្រក់នេះហើយទុកជីវិតទូង្គំឲ្យទូង្គំនៅបម្រើព្រះអង្គផងព្រោះទូង្គំមិនទាន់បានបម្រើព្រះអង្គទេអញ្ចឹងណាដល់ពេលអញ្ចឹងទៅស្រាប់តែគាត់នៅរស់បានដល់6ឆ្នាំក្រោយទៅជួបដុកទ័រនឹងវិញដុកទ័រនឹងថាងងាប់មិនទៅអត់ទាន់ស្លាប់អញ្ចឹងខ្ញុំមើលថាមិនរួចទេបានតែ6ខែមិនក៏នៅរស់ដល់6ឆ្នាំមិនទាន់ស្លាប់អញ្ចឹងហើយអ្នកគ្រូនឹងរហូតដល់បានប្តីទៀតគាត់នៅកមុំស៊ីនដោយជីវិតដោយជីវិតអញ្ចឹងគាត់អត់បានប្តីបានអីនៅកមុំអញ្ចឹងរហូតដល់ចាស់អញ្ចឹងហើយគាត់អាយុ45 46បានប្តីជឿជាតិខ្មែរអូស្ត្រាលីទូសា2ហ្នឹងហើយដេកបានហើយអាចិតគាត់ហើយបានទេអាចិតគាត់អាចិត1ហើយនឹង99មាន99ហើយមានសុំ99នេះស្រួលត្រូវ99